Bạn từសួរទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះយើងបន្តបង្ហាញការប្រើប្រាស់ AI Smart Bar ដែលនៅក្នុងវីដេអូមុនខ្ញុំបានបង្ហាញទាក់ទងជាមួយនឹងការប្រើប្រាស់មុខងារ AI Voice Typing ជាមួយនឹងការបើកមុខងារ Auto Translate មានថាយើងនិយាយជាភាសាណាមួយវានឹងបកប្រែទៅកាន់ភាសាណាមួយដោយប្រើប្រាស់ provider មានថាក្រុមហ៊ុនបកប្រែ4ផ្សេងគ្នាអញ្ចឹងណាអូខេអញ្ចឹងវីដេអូនោះខ្ញុំបានផុសចូលនៅក្នុង Telegram ក៏ដូចជានៅក្នុង Facebook ផ្លូវការរបស់ថ្នាក់ Academy ក៏ដូចជា TikTok ក៏ដូចជា YouTube អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញទាក់ទងជាមួយនឹងការបកប្រែតើការប្រើប្រាស់ការបកប្រែហ្នឹងគេបកប្រែយ៉ាងដូចម្ដេចអូខេដោយឧទាហរណ៍ថាខ្ញុំចូលអានអត្ថបទ CNN ខ្ញុំចូលអានអត្ថបទ CNN អញ្ចឹងវាជាភាសាអង់គ្លេសអញ្ចឹងណាអញ្ចឹងវាជាភាសាអង់គ្លេសអញ្ចឹងទៅខ្ញុំអានអត្ថបទអញ្ចឹង Trump has a new plan to អញ្ចឹងមកទៅខ្ញុំអត់យល់អត្ថបទខ្ញុំអានអត់យល់អញ្ចឹងដោយសារវាជាភាសាបរទេសខ្ញុំអាច select វាហើយធ្វើការគ្រាន់តែ copy វាឬក៏យើងចុចcontrol C អ្នកនរគ្នាធ្លាប់ប្រើនេះហើយចុច control C មកតោះយើងចុចកន្លែង translate វានឹងធ្វើការបកប្រែទៅកាន់ភាសាខ្មែរតកតងជាមួយនឹងកន្លែង from កន្លែងនេះវាថាយើងអាចជ្រើសរើសភាសាក៏ប៉ុន្តែជាទូទៅកន្លែងនេះ AI គឺវានឹងចាប់ថាតើភាសាអ្វីដែលយើងចង់បកប្រែអញ្ចឹងណាអញ្ចឹងនេះជាភាសាអង់គ្លេសអញ្ចឹងខ្ញុំ copy វាហើយខ្ញុំចុច translate តកតងជាមួយនឹង provider កន្លែងនេះយើងមានដូចគ្នាយើងមាន Google Free My Memory Google Cloud Translation ក៏ដូចជាក៏ដូចជា Gemini ខ្ញុំអាចប្រើ Gemini ដោយសារតែវាបកប្រែបានល្អខ្ញុំចុច translate បាទឃើញទេអញ្ចឹងវាធ្វើការបកប្រែនេះតាមមានផែនការថ្មីមួយដើម្បីបង្វែរសេដ្ឋកិច្ចអរងប៉ុន្តែតើគាត់នឹងបន្តនយោបាយនេះដល់ទីបញ្ចប់ដែរទេអូខេអញ្ចឹងថាវាផ្ដល់ភាពងាយស្រួលមែនទែនយើងអានត្រង់ចំណុចណាមួយដែលថាយើងអត់យល់យើងគ្រាន់តែ copy វាហើយយើងចុច translate អញ្ចឹងវា translate មកនេះឃើញទេយើងមិនចាំបាច់ translate ទាំងអស់ក៏បានយើង translate បកប្រែត្រង់តែចំណុចណាមួយដែលយើងធ្វើការដែលយើងចង់បកប្រែអញ្ចឹងណាអូខេខ្ញុំចុច translate អូខេអញ្ចឹងវាធ្វើការបកប្រែឲ្យមកនេះអញ្ចឹងណាដោយសារតែ AI កន្លែងនេះវាប្រើ Gemini វាងាយស្រួលយល់ជាងថាបកប្រែបានយល់ល្អជាងការបកប្រែដោយប្រើប្រាស់ Google អញ្ចឹងណាអូខេអញ្ចឹងពេលយើងបានកន្លែងនេះហើយយើងអាចធ្វើការ copy ការបកប្រែយើងទៅប្រើប្រាស់នៅក្នុង Word នៅក្នុងអីក៏បានដែរអញ្ចឹងណាអូខេអញ្ចឹងនៅក្នុង browser ចុះបើសិនឥឡូវខ្ញុំសាក select ចូលទៅកាន់ភាសាអីផ្សេងមួយទៀតឧទាហរណ៍ភាសាខ្ញុំសាកភាសារុស្ស៊ីចុះណាខ្ញុំប្រើសាកភាសារុស្ស៊ីមួយចុះអូខេខ្ញុំភាសារុស្ស៊ីមួយចុះនេះគឺជាភាសារុស្ស៊ីអញ្ចឹងយើងច្បាស់ណាស់ថាយើងអត់អានអត់យល់ទេមែនទេដោយសារយើងអត់ធ្លាប់រៀនវាយើងអានអត់យល់ទេអញ្ចឹងឧទាហរណ៍យើងចង់យល់ផ្នែកណាមួយអញ្ចឹងសម្រាប់សិស្សនិស្សិតដែលគាត់រៀននៅបរទេសគឺវាផ្ដល់ភាពងាយស្រួលមែនទែនឥឡូវឧទាហរណ៍ខ្ញុំជាក់ស្ដែងខ្ញុំ copy វាណាខ្ញុំ copy វាដាក់នៅក្នុង file Word របស់ខ្ញុំសិនណាខ្ញុំចង់បញ្ជាក់ថាកន្លែងនេះយើងប្រើបានមិនមែនប្រើបានតែនៅក្នុង browser ទេយើងប្រើនៅកន្លែងណាក៏បានចង់និយាយអញ្ចឹងដល់ឧទាហរណ៍ទៅខ្ញុំមាន file មួយអញ្ចឹងទៅខ្ញុំចេះខ្ញុំ copy ភាសាអង់គ្លេសមួយហើយនឹងភាសារុស្ស៊ីមួយឧទាហរណ៍ច្បាស់ពីរអញ្ចឹងទៅបាទអញ្ចឹងភាសាអង់គ្លេសឧទាហរណ៍ខ្ញុំចង់បកប្រែអានេះខ្ញុំចុច control C copy ហើយខ្ញុំ clear ចោលសិនដើម្បីងាយស្រួលមួយខ្ញុំ clear ចោលសិនបាទខ្ញុំចុច translate បាទអញ្ចឹងវាធ្វើការបកប្រែឲ្យនេះនៅក្នុងការបង្ហោះនៅប្រព័ន្ធផ្សព្វផ្សាយសង្គមពេលក្រោយមកគាត់បានសន្យាថានឹងចាត់វិធានការតឹងរ៉ឹងប្រឆាំងទៅនឹងប្រទេសណាដែលអនុញ្ញាតឲ្យស្ថាប័នរ៉ាយវត្ថុអាជីវកម្មពលិយន្តហោះអូខេអញ្ចឹងគឺធ្វើការបកប្រែមួយ
แล้วខ្ញុំចូលទៅកាន់ភាសារុស្ស៊ីម្ដងទៅទៅភាសារុស្ស៊ីអត់មានអីខុសពីភាសាផ្សេងទេយើងគ្រាន់តែ copy វាមក copy ផ្នែកណាមួយមកយើងធ្វើការបកប្រែទៅគឺវានឹងធ្វើការបកប្រែទៅជាភាសាដែលយើងចង់បានភាសាខ្មែរដូចគ្នាភាសារុស្ស៊ីគឺជាភាសាផ្លូវការរបស់សហព័ន្ធរុស្ស៊ីដែលជាភាសាផ្លូវការក្នុងចំណោមភាសាផ្លូវការទាំងពីររបស់ប្រទេសរុស្ស៊ីដែលជាភាសាផ្លូវការមួយក្នុងចំណោមភាសាផ្លូវការរបស់ប្រទេសកាហ្សាស្ថានកាស៊ីស៊ីស្ថាននិងប្រទេសទៀតអូខេខ្ញុំថាវាធ្វើការបកប្រែល្អមែនទេអញ្ចឹងតកតងជាមួយកន្លែងនេះខ្ញុំចង់បញ្ជាក់ថាពេលសិស្សគាត់ធម្មតាពេលគាត់សិក្សាគឺគាត់ច្បាស់ជាមានគ្រូគាត់ឲ្យជាឯកសារជាភាសាផ្សេងជាភាសាអង់គ្លេសភាសាបារាំងភាសារុស្ស៊ីភាសាអីចឹងទៅអញ្ចឹងនៅពេលដែលគាត់អានគឺគាត់អាចប្រើជំនួយអានេះមានថាគាត់អត់ចាំបាច់ទៅបើក browser ដើម្បីធ្វើការ copy អីទេគឺគាត់អាចធ្វើការនៅលើឯកសារណាដែលគាត់កំពុងធ្វើការហើយបកប្រែផ្ទាល់កន្លែងហ្នឹងតែម្ដងមានថាយើងមានមុខងារសរសេរហើយយើងមានមុខងារបកប្រែទៀតណាអញ្ចឹងពីរផ្គុំចូលគ្នាអញ្ចឹងវាបានជាចំណុចល្អមួយដែលជួយសម្រួលដល់អ្នកសិក្សាអ្នកធ្វើការអូខេអញ្ចឹងខ្ញុំសូមបញ្ចប់តទៅជាមួយការបកប្រែប៉ុណ្ណឹងអូខេឥឡូវខ្ញុំធ្វើការបកប្រែបានហើយខ្ញុំសរសេរបានហើយខ្ញុំបកប្រែបានហើយក៏ប៉ុន្តែមានបញ្ហាមួយទៀតពេលខ្លះខ្ញុំអត់ចេះអានទេតើវិញខ្ញុំអត់ចេះអានអ្នកឧទាហរណ៍ថាខ្ញុំអត់ចេះអានប្រយោគនេះណាតើវិញខ្ញុំអត់ចេះអានប្រយោគនេះទេអូខេឥឡូវខ្ញុំសាកឧទាហរណ៍មួយទៀតចុះណាខ្ញុំដាក់កម្ពុជាថ្មីមួយចុះខ្ញុំ copy អត្ថបទពី website កម្ពុជាថ្មីដែលជាកម្មខ្ញុំបិទចោលសិនខ្ញុំបិទចោលសិនបាទអញ្ចឹងខ្ញុំ copy អត្ថបទពីកម្ពុជាថ្មីមួយមកហើយខ្ញុំដាក់ចូលនៅក្នុងយើងអាចទាញទៅកន្លែងណាក៏បានដែរអញ្ចឹងអានេះយើងអាចទាញអាចបិទអញ្ចឹងមកណាខ្ញុំដូរទៅជាសូលមើលខ្មែរ OS សៀមរាបចុះណាអូខេអញ្ចឹងកន្លែងនេះខ្ញុំចង់បានជាសម្លេងណាអ្នកខ្លះគាត់រៀនភាសាខ្មែរជនជាតិខ្មែរអ្នកខ្លះក៏អត់ចេះតែគាត់អត់ចេះអានទេគាត់ចេះតែនិយាយអញ្ចឹងណាអញ្ចឹងគាត់ចង់ដឹងខ្លឹមសារយ៉ាងម៉េចគាត់អាចអូខេគាត់អាច select វាមកហើយគ្រាន់តែចុចកន្លែងនេះកន្លែងប៊ូតុងនេះហើយ speak មកគឺវានឹងនិយាយឲ្យយើងហើយអញ្ចឹងណាវាកំពុងតែនិយាយណាវាចប់វានិយាយឲ្យហើយលឿនទេកន្លែងហ្នឹងណាបានមន្ត្រីរដ្ឋាភិបាលរបស់អាមេរិកចាត់ទុកជាអំពើភេរវកម្មដែលធ្ងន់ធ្ងរហួសពីការទទួលយកបានទើបលុបចោលការចរចាវិញត្បិតមានប្រទេសម៉ាឡេស៊ីជាអ្នកសម្របសម្រួលក៏ដោយអូខេទោះបែបនេះលក្ខខណ្ឌនៃការចរចាដែលគ្រោងទុកនោះក៏មិនច្បាស់លាស់ហើយតំណាងក្រុមផ្ដាច់ខ្លួនក៏មិនបកស្រាយអ្វីច្រើនដែរយ៉ាងអូខេខ្ញុំ stop ប៉ុណ្ណឹងណានឹងភាសាខ្មែរយើងអត់មានត្រូវការទៅចុចបកទៅចុចជ្រើសរើសភាសានេះនោះគឺវានឹងចាក់ដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងតកតងជាមួយនឹងកន្លែងអំបញ្ញមិញនេះខ្ញុំចង់បញ្ជាក់តិចទៀតតកតងអំបញ្ញមិញនេះគឺខ្ញុំឲ្យវានិយាយប្រយោគប៉ុណ្នេះគឺខ្ញុំឲ្យវាចាប់ដោយស្វ័យប្រវត្តិក៏តែកន្លែងនេះគឺយើងអាចធ្វើការជ្រើសរើសមិញគឺស្រីគឺមានថាគឺស្រីមុំគាត់និយាយអញ្ចឹងបើស្មានយើងចង់លើសម្លេងពិសិដ្ឋយើង select លើពិសិដ្ឋមកអញ្ចឹងណាហើយខ្ញុំចុច speak មកការវាប្រហារដ៏សាហាវនោះឃើញទេឃើញទេអញ្ចឹងវាថាយើងអាចឲ្យវាចាប់អូតូក៏បានដោយស្វ័យប្រវត្តិក៏បានឬក៏យើងអាចជ្រើសរើសសម្លេងណាមួយក៏បានអញ្ចឹងណាអូខេឥឡូវឧទាហរណ៍ថាមួយទៀតសិស្សគាត់កំពុងតែអានអ្នកគាត់អានវារៀនភាសាអង់គ្លេសឬភាសាអីផ្សេងទៅដល់ពេលគាត់នេះទៅគាត់អត់ចេះអានពាក្យណាមួយអញ្ចឹងណាគាត់ចង់ច្បាស់អូខេគាត់អាច copy ប្រយោគហ្នឹង control C ហើយចុចលើ speak ដូចគ្នា His new approach is something មកឃើញទេលឿនមែនតើ select មក clear មកនេះ His new approach is something of a face-saver after he failed to bomb the Islamic Republic into surrender or to coax it to nuclear talks with sweeteners in a memorandum of understanding. អូខេណាគឺងាយស្រួលមែនតើអញ្ចឹងសម្រាប់អ្នកគាត់រៀនគាត់អីគឺយកទៅប្រើគឺល្អមែនតើភាសារុស្ស៊ីម្ដងខ្ញុំសាកណាខ្ញុំ copy បន្តិចទេសាកចង់តេស្តមើល Ruski язык អូខេវិញវាគឺភាសានេះគឺជាភាសាដើមតែម្ដងជនជាតិដើមតែម្ដងខ្មែរយើងគឺយកស្រីមុនពិសិដ្ឋភាសាអង់គ្លេសយកអ្នកផ្សេងភាសារុស្ស៊ីគឺយកជនសំឡេង AI ជនជាតិដើមតែម្ដងអញ្ចឹងណាអូខេ
chẳng tệ tôi chỉ môi nâng speak cứ miền bản năng nhưng chung tiết tệ tôi chỉ môi nâng cái lại này cứ cái lại courage tệ tôi chỉ môi nâng cái cầm hốc akara virus đưa vi chỉ có chẳng ấy chẳng chỉ tôi tới nó bị trên sợi đòi đại cái đấy đòi ca sợi đòi pra AI voice typing đấy bị khác với ai cắt miền cầm hốc để xa ca bệnh trên sầm lấy bỏ dưới trâu đứa có để xa cá sợi bỏ dưới nó cứ plek cái lại nè mùi chẳng cầm hốc nó cứ nâng lên cả miền tiệt hái cứ dính ai pra បច្ចេកទេសដើម្បីធ្វើការកែប្រែអត្ថបទរកកំហុសនៅក្នុងអត្ថបទរបស់យើងនឹងបានយ៉ាងងាយស្រួលអញ្ចឹងណាអូខេអញ្ចឹងនៅក្នុងប្រយោគនេះខ្ញុំ copy ដូចគ្នាធ្វើការដូចគ្នាឥឡូវខ្ញុំចង់ដឹងថាតើនៅក្នុងប្រយោគមកនេះ clear ហ្នឹងមក paragraph ហ្នឹងតើមានពាក្យអីខ្លះដែលយើងសរសេរខុសឥឡូវខ្ញុំ select ទាំងអស់បណ្ដោយទាំង3ខ្ញុំ copy ហើយខ្ញុំចុចលើ correct កន្លែងនេះណា correct មកគឺវានឹងចាប់ផ្ដើមធ្វើការកែសម្រួលអូខេអញ្ចឹងខ្ញុំទាញមកក្រោមមកខ្ញុំអាចឃើញនេះកន្លែង correct note ត្បិតមានប្រទេសម៉ាឡេស៊ីជាអ្នកសម្របសម្រួលក៏ដោយយើងសរសេរទៅថាត្បិតមានប្រទេសម៉ាឡេស៊ីជាអ្នកសម្របសម្រួលក៏ដោយអញ្ចឹងវាខុសគ្នាកន្លែងនេះគឺសរសេរជាប់នេះយើងសរសេរជាប់ក៏ប៉ុន្តែនៅក្នុងល្បះគេដើមគឺសរសេរដក clear កន្លែងនេះអញ្ចឹង AI វាថាកន្លែងសរសេរអត់ល្អទេវាគួរតែសរសេរជាប់គ្នាអញ្ចឹងណាមួយទៀតតកតូនជាមួយនឹងអ្នកពីបញ្យល់យើងឲ្យលុបវាដែលខុសនៅកន្លែងរវាងពាក្យម៉ាឡេស៊ីនិងជាអ្នកសម្របសម្រួលអញ្ចឹងវាប្រាប់យើងនេះទោះបីជាទោះបែបនេះយើងត្រូវគួរទៅសេថាទោះបែបនេះក្តីអា clear នេះអាក្រាព្រោះដល់ខុសទេក៏វាកាយយើងឲ្យយើងសរសេរបែបនេះវាល្អជាងអញ្ចឹងណាអូខេយើងបំពេញវាការបញ្យល់របស់វាអញ្ចឹងមកតកតងកន្លែងដូចគ្នាអញ្ចឹងណាដូចគ្នាវាកែនេះវាកែនេះទេអញ្ចឹងណាតែគឺគួរពាក្យប៉ុន្តែវិញចុះវិធីសាស្ត្រត្រូវសរសេរថាវិធីសាស្ត្រអញ្ចឹងកែអានក្រាមរូបវិធីសាស្ត្រជួនជាអ្នកសជើងរអញ្ចឹងអូខេឈានដល់ឈ្មោះទៅរកខែសម្រួលអញ្ចឹងចុះអូខេឥឡូវឧទាហរណ៍មួយចុះឧទាហរណ៍ថាខ្ញុំសរសេរពាក្យកន្លែងនេះខ្ញុំសរសេរពាក្យកន្លែងនេះខ្ញុំលុបចោលសិនណាយ៉ាងនេះតាមពិតខ្ញុំត្រូវសរសេរថាយ៉ាងនេះនេះកុំតែខ្ញុំច្រឡំសរសេរថាយ៉ាងនេះអញ្ចឹងខ្ញុំឲ្យវាកែមកប៉ុណ្ណឹងតើវាខុសអីខ្លះហើយអូខេខ្ញុំ copy ខ្ញុំឲ្យវាកែដោយសារតែពាក្យយ៉ាហ្នឹងវាមានដែរអញ្ចឹងវាអត់កែឲ្យឡើយហ្នឹងណាវាអត់កែឲ្យទេឥឡូវខ្ញុំដាក់ពាក្យមួយទៀតខ្ញុំសរសេរកន្លែងនេះអក្សរតវិញគ្មានសរសេរទៅជាតវិញអញ្ចឹងណាខ្ញុំ copy ម្ដងទៀតខ្ញុំលុបចោលសិនឲ្យវាកែកំហុសឃើញទេណាអាត្មាគ្មាននេះកែទៅជាគ្មានអញ្ចឹងថាវាប្រាប់កំហុសយើងថាតើយើងខុសកន្លែងណាអញ្ចឹងណាអញ្ចឹងតកតងជាមួយដូចគ្នាតកតងជាមួយភាសាខ្មែរក៏ដូចជាតកតងជាមួយនឹងភាសាអង់គ្លេសដូចគ្នាគឺយើងអាចប្រើវាដើម្បីកែសម្រួលបានខ្ញុំ clear ចោលសិនហើយខ្ញុំកែសម្រួលមកចុចអត់មានអីខុសទេដោយសារតែនេះខ្ញុំយកចេញពី CNN គឺអត្ថបទវាស្រែកនឹងខុសទេដូចគ្នាតកតងជាមួយនឹងឧទាហរណ៍ភាសារុស្ស៊ីកន្លែងនេះខ្ញុំ copy វាសាកបងមើលតើវាខុសអីខ្លះខ្ញុំ copy ពីណា copy correct អូខេអញ្ចឹងវាប្រាប់យើងនេះយ៉ាស៊ីគូតសេអសយ៉ានេះធំអញ្ចឹងណាអូខេអញ្ចឹងវាប្រាប់យើងពីកំហុសអញ្ចឹងអ្នកទាំងអស់គ្នាពេលសរសេរអត្ថបទពេលយើងធ្វើការងារពេលខ្លះយើងពិបាកនៅក្នុងការស្វែងរកកំហុសមែនទេអញ្ចឹងបើស្នាយើងមានឧបករណ៍មួយនេះវាថាវាផ្ដល់ភាពងាយស្រួលឲ្យយើងអាចគ្រាន់តែ select ហើយចុច correct មកគឺវានឹងជួយកែចំណុចណាដែលវាខុសដែលយើងគួរកែប្រែអញ្ចឹងណាតកតងកន្លែងនេះកែកន្លែងនេះវារៀងពិបាកមើលកន្លែងនេះក៏ប៉ុន្តែជាក់ស្ដែងពេលយើងចង់ប្រើជាក់ស្ដែងយើងអាចមកប្រើនៅកន្លែងនេះប្រើនៅកន្លែងនេះដោយសារកន្លែងនេះវាអាច upload ជា file ឧទាហរណ៍យើងជំនាញជា file Word ជា file អីយើងអាច upload ចូលទៅយើងអាចឲ្យវាធ្វើការពិនិត្យមើលអក្ខរាវិរុទ្ធតែម្ដងអញ្ចឹងណា
ថាខ្ញុំយកវាមកដាក់នៅក្នុង AI Smart Bar កន្លែងនេះគឺដើម្បីងាយស្រួលនៅពេលដែលយើងធ្វើការផ្ទាល់ជាមួយនឹងឯកសារគឺវាអាចធ្វើការបានលឿនអញ្ចឹងណាអូខេខ្ញុំសូមបន្តទៅមុខទៀតតកតងជាមួយនឹង rewrite កន្លែងនេះ rewrite កន្លែងនេះគឺចង់និយាយថាយើងឲ្យយើងសរសេរអត្ថបទដែលយើងមានហើយសរសេរទៅជាទម្រង់ផ្សេងមួយទៀតណាអញ្ចឹងទម្រង់របស់យើងមានទម្រង់យើងមាន formal causal មាន concise មានអីចឹងមកអញ្ចឹងតើតើជាមួយទម្រង់ទាំងអស់នេះគឺអ្នកទាំងអស់គ្នាអាចចូលទៅក្នុងកន្លែងនេះអញ្ចឹងមើលពីរបៀបនៃការប្រើប្រាស់តើតើជាមួយនឹងកន្លែង rewrite នេះកន្លែងនេះនឹងឲ្យចូលកន្លែងហ្នឹងទៅគឺនឹងឲ្យនឹងបានឃើញកន្លែងនេះ formal គឺចង់សំដៅលើអី causal គឺចង់សំដៅលើអីអញ្ចឹងមានឯកសារមួយនេះអ្នកទាំងអស់គ្នាពីតកន្លែងណាគឺអាចមកមើលត្រង់ចំណុចហ្នឹងដើម្បីដឹងតើកន្លែងហ្នឹងគឺចង់ប្រើបែបម៉េចគឺចង់មានន័យបែបម៉េចអញ្ចឹងណាអូខេឥឡូវខ្ញុំចូលទៅកាន់ការលើកឧទាហរណ៍វិញអញ្ចឹងកន្លែងនេះខ្ញុំ copy វាហើយខ្ញុំឲ្យវាសរសេរឡើងវិញអត្ថន័យដដែលអញ្ចឹងណាសរសេរឡើងវិញឃើញទេវាសរសេរអត្ថន័យដូចតែគ្នាក៏ប៉ុន្តែកន្លែងវាសរសេរលក្ខណៈថាលើកដាក់មុខក្រោយមិនដើម្បីមើលទៅអានទៅយើងអាចយល់ជួយខ្ញុំអានស្ដាប់កន្លែងនេះមន្ត្រីរដ្ឋាភិបាលក្រុមការនាំរបស់លោកអនុទានបានចាត់ទុកថាការវិប្រហារដល់សហគមន៍នោះនេះគឺថាជាអំពើភារកម្មដែលមិនអាចអត់ឱនឬទទួលយកបានដាច់ខាតមកនេះឃើញទេគឺថាវាសរសេរមកគឺយើងអានទៅយល់គឺអត់ដឹងថា AI ជាអ្នកជួយសរសេរឲ្យយើងឡើងវិញទេកន្លែងហ្នឹងណាអូខេកន្លែងហ្នឹងមួយទៀតតើតើជាមួយនឹងកន្លែងនេះថាយើងធ្វើការសង្ខេបកន្លែងនេះណាធ្វើការសង្ខេបដូចគ្នាជាសង្ខេបមានប្រមាណប្រភេទអញ្ចឹងទៅហើយនេះគឺជា model ដែលយើងប្រើ model Gemini 3.5 flash lead កន្លែងហ្នឹងណាអញ្ចឹងខ្ញុំឲ្យវាសង្ខេបខ្ញុំ copy វាហើយខ្ញុំឲ្យវាធ្វើការសង្ខេបជាចំណុចណាអញ្ចឹងវាធ្វើការសង្ខេបជាចំណុចឲ្យខ្ញុំកន្លែងនេះណាឃើញទេអញ្ចឹងនៅក្នុង AI Smart Bar ខ្ញុំដូចជាអស់ហើយយើងមាន AI voice typing ធ្វើការបកប្រែយើងមានធ្វើការបកប្រែផ្ទាល់នៅក្នុងឯកសារដែលយើងកំពុងធ្វើការសូមបញ្ជាក់តិចតើតើជាមួយកន្លែងនេះយើងមិនមែនប្រើទៅក្នុង Word ណាយើងប្រើនៅក្នុង Excel PowerPoint នៅកន្លែងណាក៏បាននៅក្នុង Chat នៅក្នុង Telegram នៅក្នុង WhatsApp Facebook Messenger បានដូចគ្នាចង់បញ្ជាក់អញ្ចឹងណាសំឡេងដូចគ្នាយើងអាចប្រើនៅកន្លែងណាក៏បានយើង copy វាចុចវាទៅគឺវានឹងនិយាយសំឡេងឲ្យយើងហើយអញ្ចឹងណាតើតើជាមួយនឹងការកែកំហុសដូចគ្នាឧទាហរណ៍យើងមានបង្ហោះខ្លឹមសារចូលក្នុង Facebook page នៅក្នុងអីយើងអាច select អត្ថបទហ្នឹងមកបន្ទាប់មកយើងធ្វើការ correct មកគឺវានឹងធ្វើការរកកំហុសកែកំហុសនៅក្នុងអត្ថបទដែលយើងបានផ្សេងអញ្ចឹងណាអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយខ្ញុំគិតថាអ្នកនរគ្នាអាចយល់បានពីរបៀបនៃការប្រើប្រាស់មុខងារនីមួយៗអញ្ចឹងមានចម្ងល់អាចសួរនាំបន្ថែមទៀតអញ្ចឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងជួបគ្នានៅកាន់វីដេអូក្រោយសូមអរគុណសូមជម្រាបលា